ណក្រពេលវេលាទាំងអស់ណក្រពទិទីកន្លែងនៃប្រយោជន៍ 3យ៉ាងដែលព្រះសម្មាសម្ពុទ្ធណព្រំសំដែងទួនមានព្រះបដោប្រុសណដល់ពុទ្ធបរិស័ទទូទៅដល់ព្រះរិយសាវកអរិយសាវិកាណសម្មតិសង្ឃនិងអរិយសង្ឃបើប្រយោជន៍ 3យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងរួយៗនោះគឺទី 1 ហៅថាទុក្ខធម្មកថាប្រយោជន៍ ពរប្រែថាប្រយោជន៍នៅបច្ចុប្បន្នទុក្ខធម្មកថានឹងគឺប្រយោជន៍បច្ចុប្បន្នដែលពុទ្ធមេមគ្គជនពុទ្ធបរិស័ទយើងត្រូវធ្វើអ្វីបើដោយសង្ខេបបើដោយនិយាយសង្ខេបសង្ខេបចឹងខ្ញុំណាបើតាប្រយោជន៍បច្ចុប្បន្ននឹងគឺចែកទៅមានបួនយ៉ាងបើដែលយើងសិក្សាបរិបត្តិឲ្យអនុវត្តបានគ្រប់បើគ្រប់កលៈទេសៈគ្រប់ទីកន្លែងគ្រប់ជីវិតប្រចាំថ្ងៃ ចឹងណាទី1ឧទ្ធានសម្បទាណាសំឡេងថៃឡាវអានតឧទ្ធានសម្បទាណាអត់បានវត្តជាថៃទេមែនណាថៃឡាវស្រីលង្កាភូមិវានេប៉ាល់គេអានតឧទ្ធានសម្បទាទាំងអស់ហើយខ្លះឡាតាំងអានតឧទ្ធានសម្បទាណាថៃលាវឧទ្ធានសម្បទាខ្មែរយើងឧទ្ធានសម្បទាណាណាឲ្យច្បាស់ចឹងណា ព្រះប្រែថាសម្បទានឹងព្រះតដល់ក្រមព្រះប្រែថាការដល់នៅការប្រឹងប្រែងឧឋានៈព្រះតែប្រឹងប្រែងស្វែងរកស្មើនឹងពាក្យថាដូចជាសេចក្តីព្យាយាមចឹងព្រះប្រឹងប្រែងស្វែងរកនៅក្នុងចំណត់នៃវ័យដូចជាបឋមវ័យប្រឹងប្រែងស្វែងរកសិក្សារៀនសូត្រវិជ្ជាព្រះមជ្ឈិមវ័យប្រឹងប្រែងស្វែងរកនៅទ្រព្យសម្បត្តិ បច្ចុប្បន្នវិញជាដើមស្វែងរកសិក្សារៀនសូត្រនៅថយជាដើមប៉ុន្តែការស្វែងរកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនោះគឺសំដៅទៅលើការប្រឹងប្រែងដោយសេចក្តីល្អទាំងអស់អ្វីដែលជាអកុសលមិនមែនប្រឹងប្រែងទេមិនមែនប្រឹងប្រែងនៅក្នុងឧទ្ធានសម្បទាទេញាតិញោមមួយជ្រាបពីច្បាស់ណាអ្វីដែលប្រពុតដាស់តឿនឲ្យប្រឹងប្រែងស្វែងរកសិក្សារៀនសូត្រវិជ្ជាល្អទ្រព្យសម្បត្តិល្អ ដូច្នេះយើងអាចពធនេះគឺថាជាធម្មយុត្តឋានណាសេចក្តីប្រឹងប្រែងគ្រប់បែបយ៉ាងទាំងអស់ជាបុគ្គលិកឋានបានន័យថាប្រឹងប្រែងស្វែងរកក្នុងជីវិតប្រចាំថ្ងៃរកស៊ីអីគ្រប់បែបយ៉ាងទាំងអស់ប្រកបដោយសម្មាអាជីវៈណាហើយដូចជាយើងពុទ្ធសាសនិកជនយើងតាំងប្រសង យើងប្រឹងប្រែងស្វែងរកនៅទីកន្លែងដ៏ល្អគឺវត្តអារាមណាស់ណាបុជោទៅក្នុងឧទ្ធានសម្មទាទេណាយើងប្រឹងប្រែងស្វែងរកទីកន្លែងដ៏ល្អទីដ៏ដីហើយការកសាងក៏ឲ្យមានកុសលាប្រវៀសមិទ្ធិផលក្នុងវត្តណាស្ដាក់យ៉ាងមានចិត្តដីសាមួយចលឹកក៏ដូចជាវត្តនានាក៏នៃពុទ្ធមេមគ្គជនយើងនៅក្នុងពិភពលោកក៏ដែលយើងបានប្រឹងប្រែងកសាងនៅសមិទ្ធិ ជាសក្តិភូជានោះគឺកើតឡើងនៅក្នុងប្រយោជន៍បច្ចុប្បន្ននឹងនិយាយថាឧទ្ធានសម្បទាណាញាតិញោមចាំណាព្រោះជាសិស្សក្រុមនារីវត្តមនីស្តារាមនារីសិលធម៌អាត្មាភាពនឹងសូមឲ្យតែនិយាយអីណាសម្ដែងថោឲ្យចាប់ទាំងអស់សិក្សាណាហើយជាព្រោះអាត្មាភាពចាត់ថាក្រុមនារីសិលធម៌វត្តមនីស្តារាមវាជាស្នូលព្រោះជាស្នូលនៃវត្តមនីស្តារាមដែលបណ្ដុះបណ្ដាល សទ្ធាជ្រះថ្លាកូនចៅកុមារាកុមារីហើយជាអ្នកជួយផ្សាយពុទ្ធសាសនាបន្ទានវត្តរានជាបន្តបន្តទៀតផងមែនទេបងបើហើយខទី2បើអរគ្គសម្បទាបើអរគ្គសម្បទាឬអរគ្គសម្បទាបើដល់ព្រមបើដោយការរក្សាដែលយើងថាពាក្យថារក្សានឹងសំស្ក្រឹតបលិទ្ធអរគ្ខប្រែថារក្សាការពារ នៅការសិក្សារៀនសូត្រតាមព្រះវិជ្ជាបបកុំឲ្យបោះបង់ហើយកុំយកវិជ្ជាទៅប្រព្រឹត្តនៅអំពើអន្តរាយឬអក្រិតកម្មបើរក្សាការពារទ្រព្យសម្បត្តិដែលបានមកហើយកុំឲ្យអន្តរាយដោយប្រការលបែងទីលានណានិមួយណាបើអ្វីដែលយើងបានរក្សារៀនសូត្រខុសអាចរួចហើយត្រូវរក្សាការពារកុំឲ្យភ្លេចទៀតណាការពារហ្នឹងណាបើរក្សាការពាររឿយៗកុំឲ្យភ្លេចត្រូវមានសតិចងចាំ វត្តអារាមដែលយើងបានកសាងវត្តជាមួយនឹងមួយបានរួចហើយណាប្រសងគ្រប់ព្រះអង្គគណៈកម្មការពុទ្ធបរិស័ទយើងគ្រប់ទិសទីដែលជាពុទ្ធមេមគ្គជនចេះស្រឡាញ់ថាជារបស់រួមទាំងអស់គ្នា
ក៏ភ័យយន្តរាយហានិភ័យណាមួយក្នុងលោកទាំងខាងមុខមាននរកប្រេតអសុរកាយរេឆាន់ជាដើមនោះ
ពើគឺត្រូវមានអីបើសំប្រតិកថាវាមានបួនដែរទីមួយបើសទ្ធាសម្បទាមែនទេបាទន័យថាសទ្ធាសម្បទាឬក៏សទ្ធាសម្បទាបើដល់ព្រមដោយសទ្ធាជំនឿជឿជាក់ច្បាស់ក្នុងគុណប្រពុតបខបសំជឿកម្មផលជឿសេចក្តីល្អបើជឿនៅការអ្វីទៅដែលប្រព្រឹត្តប្រតិបត្តិដូចជាវត្តនីមួយៗឬក៏វត្តនេះស្ថារាមយើងហ្នឹងយើងធ្វើកសាង សម្បត្តិផលវត្តរាមផងណាដោយអាស្រ័យយើងជឿដល់គុណប្រពុតព្រោះតែប្រពុតលោកដឹកនាំយើងសម្ដែងធម៌ណាព្រះអង្គសម្ដែងធម៌ដឹកនាំយើងព្រោះជឿគុណប្រពុតប្រធមប្រសងច្បាស់លាស់ហើយយើងដើរទៅតាមផ្លូវត្រូវផ្លូវត្រង់ព្រោះជឿអំពើល្អអំពើអាក្រក់ព្រោះអ្នកបងនៅសេចក្តីអាក្រក់ទាំងឡាយប្រព្រឹត្តនៅសេចក្តីល្អគ្រប់បែបយ៉ាងទាំងអស់ព្រោះសទ្ធាសម្បត្តិជឿគុណណាមេត្តាបេតាគ្រប់បែបយ៉ាង ហើយទី2សីលសម្បទាព្រោះព្រមដល់ព្រមដោយសិលនៃការសមាធិនិងសាសើចិត្តដឹងបាទន័យថាសំដៅទៅលើអ្វីៗប្រសងក្តីពុទ្ធបរិស័ទនេះមានសិលគឺមានច្បាប់បាទន័យថាយើងម្នាក់ណាយើងគោរពច្បាប់ណាសិលនឹងប្រែទៅច្បាប់ក៏បានប្រែទៅខត្តក្តីក៏បានណាបាទន័យថាយើងមានសិលគឺមានច្បាប់មានសិលធម៌ព្រោះគ្រប់បែបយ៉ាងទាំងអស់ទៅគឺសង្គមនឹងគឺបានល្អប្រសើរប្រព្រឹត្តទៅដោយការស្ដាប់គ្នា ព្រះដឹកនាំដោយប្រពៃណាហើយទី3ចាកៈសម្បទាព្រះដល់ព្រមដោយការលះព្រះពាក្យតាចាកៈក្នុងភាសាបាលីហ្នឹងប្រែទៅលះព្រះអមេសចាកៈសំដៅទៅលើការលះបង់ទ្រព្យសម្បត្តិដែលពុទ្ធបរិស័ទយើងបានចំណាយធនធានបច្ច័យដើម្បីធ្វើនៅបច្ច័យបួនក្តីកសាងសម្បត្តិក្នុងវត្តកសាងក្នុងសង្គមប្រជាជាតិជាដើមរីហ្នឹងនិងលោកហៅថាអាមេសចាកៈ ព្រោះធម្មចក្របានន័យថាក្នុងធននេះលោកឲ្យយើងរៀនព្រោះបរិបត្តិដើម្បីជំរះដែលអ្វីទៅដែលជាអកុសលធម៌ព្រោះអស្មិមានៈលោកផាទុសៈមោហៈគ្រប់បែបយ៉ាងឧបាទានហ្នឹងណាយើងមានការលះនៅសេចក្តីអាក្រក់អកុសលឬក៏យើងលះដោយការផ្សព្វផ្សាយនៅធម៌ណាដូចជាធម្មទិកសម្ដែងខុសប្តីធម្មកថាក្តី ញោមញោមនឹងនិយាយធម៌ប្រាគួនចៅញាតិសន្តានជាដើមគឺយើងមានធម្មចក្រទាំងក្នុងនោះបើទី4បញ្ញាសម្បទាព្រោះតប្រងដោយបញ្ញាបញ្ញាក្នុងទីនេះសំដៅទៅលើបញ្ញាជាចិត្តសឹកព្រោះតែលោកអ្នកពុទ្ធបរិស័ទទាំងឡាយនឹងគឺសិក្សាយល់ដឹងព្រោះនៅក្នុងកងសង្ខារទាំងឡាយដែលកើតឡើងហើយរលត់ទៅវិញបញ្ញាពិចារណាឃើញនៅធៀប ពិចារណាឃើញនៅសង្ខារដែលស្ថិតនៅក្នុងអនិច្ចំទុក្ខអនត្តាជាដើមឬក៏យើងនិយាយពីបញ្ញាជាលោកញ្ញាក៏សំដៅបញ្ញាដែលយើងដឹងការប្រើប្រាស់គ្រប់បែបយ៉ាងទាំងអស់ណាការប្រើប្រាស់តាំងពីស្រីស្ពះតាំងពីការរៀបចំការសម្បត្តិផលកសាងបញ្ញាបើកឡើងរថយន្តណាសម្បត្តិបានមានសតិមានបញ្ញាឲ្យបានត្រឹមត្រូវនឹងចឹងណា อันนี้ฮะดาปัญญาធ្វើគ្រឿងប្រសិនគ្រឿងឡើងគ្រឿងផ្ទះគ្រប់បែបយ៉ាងក្នុងហ្នឹងលោកកញ្ញាបញ្ញាប៉ុន្តែលោកពុត្រកញ្ញាគឺសំដៅធ្វើអ្វីគ្រប់បែបយ៉ាងទាំងអស់ក្នុងការធ្វើទានព្រោះលះនៅលោកផាទុសាមោហៈធ្វើសិលធ្វើភាវនាដាប់ផលទេសនាជាដើមគឺយើងបាត់មានធ្វើបុណ្យមិនមែនប្រាថ្នាចង់បាននៅសម្បត្តិ សម្បត្តិចក្រវាលសម្បត្តិអីទេវតាសម្បត្តិទៅណាអានឹងគេថាទេគណាយើងប្រាថ្នាចង់បានមានទ្រព្យសម្បត្តិកើតជាទេវតាកើតជាព្រហ្មកើតជាមនុស្សកើតជាស្ដេចហ្នឹងអានឹងវាប្រាថ្នាយ៉ាងនេះវានៅក្នុងលោកកញ្ញាបញ្ញាប៉ុន្តែលោកពុត្រកញ្ញាបានន័យថាធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីកាត់ផ្ដាច់ដិលឲ្យអស់នៅអាសវៈហើយរំដោះនៅសេចក្តីទុក្ខទាំងឡាយទាំងពួងក្នុងវត្តសង្សារណាអានឹងគឺជា ខដែលបទួយចិត្តយើងពីបាក្នុងការបដិបត្តិប៉ុន្តែយើងព្យាយាមធ្វើព្រោះនេះគឺថាតពួនយ៉ាងនេះធ្វើពីបច្ចុប្បន្នហ្នឹងដែរព្រោះពុទ្ធជាប្រយោជន៍ប៉ុនលោកហ្នឹងប៉ុន្តែបាននេះថានាក់ដែលទៅកើតជាមនុស្សក៏មកកើតជាទេវតាក៏មកពីមនុស្សអំពីធ្វើពីមនុស្សទៅកើតជាព្រំក៏មកពីព្រំមកពីមនុស្សទៅព្រោះបាននៅមកផលនិព្វានក៏បានមកពីមនុស្សទៅកើតព្រះអសុរកាយក៏មកពីមនុស្ស ដែលធ្វើពីមនុស្សនេះទៅជាប្រយោជន៍ប្រយោជន៍ផលលោកហើយប្រយោជន៍ចុងបញ្ចប់គឺបរមត្ថៈណែប្រែថាប្រយោជន៍ដល់ល្អិតដល់សុខុមបើដល់ដល់ដល់គឺព្រះនិព្វានបើដែលជាធម៌រំលត់បើនៅសេចក្តីទុក្ខ
ពរមករំលឹកនៅស្ដេចទុកនេះគឺមិនមែនរំលឹកតែក្នុងទុកក្នុងការមលោកយើងទេគឺរំលឹកនៅក្នុងភពទាំង3ពរការមកភពរូបភពអរូបភពនៅរួចចាក់ផុតតាំងពីវត្តសង្សារដែលរំលឹកនៅស្ដេចទុកតាំងហាក់គ្រប់បែបយ៉ាងទាំងអស់នៅរំលឹកនៅអកុសលលមូលទាំង3លោកថាទោសាមោហៈអរលីងពរថាផលដែលយើងធ្វើប្រយោជន៍នេះដោយបានលើខាងដើមចឹងណា ນະປະລະມັດຄືວ່າຍັດຍົກຖືໄວ້ຄືອັດມີຕັ້ງຈິດສັດຈອກໃນປະພາທຽນແດ່ຈັ່ງຍົກນະຖືຕຽນຖືສັນຖືພິວະນີຖືປົນມັນຈອບສັດໃນປະພາທຽນຕັນຫາ ព្រះបរមសារីរិទ្ធិតបីចែកប្រគេនជូនដល់ញាតិញោមពុទ្ធបរិស័ទគ្រប់កាលៈទេសៈគ្រប់ស្ថានភាពទាំងអស់ដល់គ្រប់ទីកន្លែងទាំងអស់កាលណាយើងមានប្រយោជន៍ទាំងបីបំពេញប្រយោជន៍ទាំងបីដល់ទឹកធម្មកថានិងសម្បារយកថានិងបរមត្ថៈទាំងបីនោះគឺបានសម្រេចក៏តាមបំណងប្រាថ្នារបស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយជាសូមប្រគេនពរដល់ប្រតិជនប្រសង់គ្រប់អង្គ ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់នៅសូមបានប្រកបតែនឹងពរនឹងប្រាណកាគឺអាយុវណ្ណៈសុខៈបុលៈបតិរៈសម្បត្តិទាំងបីមនុស្សទេវតារហូតដល់ព្រះនិព្វានសូមអនុមោទនាសាធុសាធុ